ៀមប្រវត្តិចាញ់ពីក្មេងក្រីក្រលួចដំបងបំពងទៅសួររហូតក្តាប់បានតំណែងទូឯកល្បីពេញប្រទេសប្រិយមិត្តច្បាស់ជាស្គាល់រួចមកហើយតារាប្រុសរូបសង្ហាហ្វៀមថាណផាត់ដែលជាតារាប្រុសកំពុងតែទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនដោយម្នាក់ៗលន់មាត់សរសើរគ្រប់គ្នាជុំវិញទេពកុសលនិងរូបសម្រស់ដែលសម្ដែងរឿងមួយណាក៏ផ្ទុកក៏ក្រាស់រឿងនោះមិនខ្លាចខ្លួនជាតួឯងដែលមានឈ្មោះបោះសម្លេងបានខ្ទរខ្ទារដូចបច្ចុប្បន្ននេះបើងាកទៅមើលអតីតកាលតារាប្រុសហ្វៀមថាណផាត់ក៏តស៊ូមិនស្ទើរនោះដែរទម្រាំតែអាចឆ្លងផុតពីភាពក្រីក្រព្រមទាំងភាពលំបាកផ្សេងៗនៅក្នុងជីវិតនោះលោកហ្វៀមថាណផាត់សពថ្ងៃមានអាយុ29ឆ្នាំមានដើមកំណើតចេញពីខេត្តសារបុរីប្រទេសថៃថ្មីៗនេះថ្លែងក្នុងបទសម្ភាសន៍សារព័ត៌មានមួយហ្វៀមបានចេញមកទម្លាយជីវិតដ៏កំសត់របស់ខ្លួនខណៈដែលបានកើតមកជាកូនអ្នកខេត្តដែលមានជីវភាពក្រីក្រលំបាកតែខំតស៊ូរហូតអាចក្លាយជាតារាជួរមុខម្នាក់នៅក្នុងប្រទេសរំលឹកទៅរឿងអតីតកាលហ្វៀមបានទម្លាយថាខ្លួនរស់នៅជាមួយឪពុកម្ដាយបងប្រុសក្នុងផ្ទះដ៏តូចមួយដែលមានបន្ទប់តែពីរប៉ុណ្ណោះរាល់ពេលទៅសាលារៀនគឺជិះឡានក្រុងដែលខុសពីអ្នកដទៃដែលឪពុកម្ដាយគេមានឡានជិះជូនទៅមកជីវិតត្រូវរៀនផងឆ្លៀតរកលុយដល់លោកបានតែលក់ដំឡូងបំពងនៅផ្សារថ្ងៃខ្លះក៏លក់ដាច់ថ្ងៃខ្លះក៏សល់តែនៅតែស៊ូព្រោះគិតថាខ្លួនអត់ជាភពប្រេងសំណាងនឹងទេពកោសលសិល្បៈមានពីធម្មជាតិរបស់តារាប្រុសរូបសង្ហាហ្វៀមពេលដែលលោកទៅសម្ភាសនឹងតែសមត្ថភាពចូលសម្ដែងនៅក្នុងស្ថានីយ៍ទូរទស្សន៍ប៉ុលលេខ131ដំបងលោកក៏ទទួលបានការជោគជ័យហើយក្តាប់បានឱកាសសម្ដែងព្រមទាំងសាងកេរ្តិ៍ឈ្មោះផ្លាស់ប្ដូរជីវិតរបស់ខ្លួនពីក្មេងក្រីក្ររហូតមកដល់បច្ចុប្បន្នក្លាយជាតារាម្នាក់ដែលមហាជនស្គាល់ច្រើននិងគាំទ្រខ្លាំង។